បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូបើកប្រអប់ motor ឆាប Makita model 9553NB បាទតើនេះគេដាក់ថា 100mm សំដៅថា motor នេះគឺជា motor ឆាបដែលមានទំហំផ្លែ 100mm ឬក៏ 4 អិញនេះគឺ អ៊ីស្លង់ 2 ជាន់ដើម្បីការពារបាទអូខេយើងធ្វើការបើកប្រអប់ទាំងអស់គ្នាបាទអញ្ចឹងគោលបំណងនៃធ្វើការបើកប្រអប់គឺចង់ឲ្យបងប្អូនទាំងអស់គ្នាឃើញពីរូបរាងរបស់ motor នឹងពិតបាទនៅពេលដែលបងប្អូនទាំងអស់គ្នាទៅទិញបាទបងប្អូនទាំងអស់គ្នាអាចមើលបានថាវាល្មិចពិតល្មិចខ្លាំងខ្លាយអញ្ចឹងណាអូខេអញ្ចឹងកុំឲ្យបងប្អូនទាំងអស់គ្នាបាទទិញប៉ះចំរបស់ខ្លាំងខ្លាយបាទនេះគឺជាបន្ទនីបាទបានភ្ជាប់មកជាមួយនឹងផ្លែឆាបឯណុកមួយផ្លែឆាបឯណុកនេះក៏យើងអាចយកឆាបដៃបានដែរបងប្អូនគ្នាណាប៉ុន្តែគ្រាន់ថាពេលខ្លះវាអត់ត្រូវជាមួយនឹងបាទជំនាញរបស់វាផ្ទាល់បាទលេខកូដរបស់ផ្លែនេះគឺ A8 គុត852 100mm 6គុណនឹង16 16នេះគឺរុននេះគឺ 16mm ណាអូខេបាទចំនួនជុំអីនៅលើនឹងទាំងអស់ហើយនេះ logo brand Makita កម្រាស់របស់វា 6mm ហើយនេះសភៅណែនាំពីការប្រើប្រាស់បាទហើយស្ពេចរបស់វាបាទទម្ងន់របស់វាត្រឹមតែ1.8 គីឡូនេះ1.8 គីឡូទម្ងន់របស់វានេះមកជាមួយនឹង cover ការពារមួយដៃកាន់ចំហៀងមួយសោដោះដូរផ្លែបាទនៅផ្នែកខាងនេះគឺមាន sticker បាទ sticker ឬក៏និយាយបានថាបាទគេបាញ់ថ្នាំ logo brand ហ្នឹងមិនមែនផុសទេបងប្អូនទាំងនេះណាហើយកុងតាក់របស់វាជាកុងតាក់ slide គេហៅកុងតាក់ slide ឬក៏កុងតាក់រុញបាទបងប្អូនទាំងនេះហៅកុងតាក់រុញភាសាអង់គ្លេសគឺ slide ណា slide switch បាទផ្នែកខាងនេះគឺមាន sticker បាទបញ្ជាក់ logo brand បាទ 100mm model 9553NB 220 240V ចឹងមក 3.2 ampere 50-60 Hz ស៊ីអានុភាពគឺ710W ចំនួនជុំ 11000 ជុំក្នុង1នាទីបាទអូខេបាទនេះគឺមាន sticker ផ្លេកពីខាងក្រុមហ៊ុន TK គ្រប់ហៅកាត់គីសាបាទអញ្ចឹងក្នុងនោះមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍បាទចង់ទិញឬក៏ចង់សួរពីបច្ចេកទេសរបស់ motor នេះក៏បងប្អូនទាំងអស់គ្នាអាចទេមកលេខទូរស័ព្ទដែលខ្ញុំដាក់នៅក្បែរវីដេអូហ្នឹងហើយមួយវិញទៀតបងប្អូនទាំងអស់គ្នាអាច comment ជាមួយនឹងវីដេអូហ្នឹងតែម្ដងក៏បានដែរខ្ញុំនឹងឆ្លើយតបឲ្យលឿនបំផុតតាមដែលអាចធ្វើបានណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាបាយបាយ